អ្នកទាំងអស់គ្នាមួយរយៈធំនេះគឺហាងបាត់ admin ហាងយូរតែចាតែឥឡូវហ្នឹងគឺត្រឡប់មកវិញហើយឥឡូវហ្នឹងកំពុងតែមានការជិះទូកនៅតាមដងទន្លេអញ្ចឹងណាហើយកុំច្រឡំថាទៅណាឆ្ងាយឬក៏នៅតាមខេត្តអីគឺអត់ទេអ្នកទាំងអស់គ្នាគឺនៅក្បែរភ្នំពេញយើងនឹងទេដែលនៅនឹងគេហៅឈ្មោះថាដែលមានឈ្មោះថាកោះតាព្រំណាអ្នកគ្នាហើយបើយើងជិះពីភ្នំពេញមកដូចជាមិនឆ្ងាយមែនទេប្រហែលជាខ្ទង់20គីឡូឬក៏20គីឡូជាងអីហ្នឹងគឺបានមកដល់ហើយហើយថ្ងៃសៅរ៍អាទិត្យ stress ពីការងារឬក៏ចង់ដើរលេងប៉ុន្តែយើងអត់សូវមានពេលទៅណែច្រើនឬក៏ចង់មក relax កាត់ stress កាត់អីហ្នឹងអាចមកលេងនៅកោះតាព្រំហ្នឹងបានហើយកោះតាព្រំហ្នឹងលើថាកូនកោះតូចល្មមដែលមានអ្នកភូមិរស់នៅលើហ្នឹងដែរអញ្ចឹងណាហើយគាត់មានលក់ជាម្ហូបអាហាររបស់របរគ្រឿងកំប៉ុងគ្រឿងភេសជ្ជៈអីមួយចំនួនដែរអញ្ចឹងណាយើងអាចមកទិញនៅកន្លែងគាត់ហ្នឹងក៏បានដែរតែសម្រាប់ខ្ញុំគឺធ្វើមកញ៉ាំខ្លួនឯងដូចខ្ញុំឃើញវីដេអូខ្ញុំចាស់ចាស់អញ្ចឹងខ្ញុំដើរលេងគឺខ្ញុំភិកច្រើនគឺធ្វើម្ហូបខ្លួនឯងហើយថ្ងៃហ្នឹងដែរគឺអត់បានដាក់ប័រនិងប្រេងឆាអីមកទេអ្នកគ្នាភ្លឺឡើងឆឹងហ្មងណាអញ្ចឹងវិធីច្នៃប្រឌិតរបស់យើងគឺមានតែប្រេងខ្យងលាយជាមួយទឹកហើយដាក់អាំងសាច់យើងរបស់យើងទៅអ្នកគ្នានិយាយថាភ្លេចឆឹងហ្មងណាតែបើបងប្អូនបានឃើញវីដេអូនេះក៏ចំណេញដែរបានបទពិសោធន៍ថ្មីអញ្ចឹងណាដែលលេងក្នុងព្រៃអីភ្លេចអីគឺច្នៃតាមខ្ញុំបានហើយបើតាមខ្ញុំចាំអត់ភ្លេចម្ហូបដែលខ្ញុំយកមកញ៉ាំហ្នឹងទាំងសាច់គោទាំងបន្លែទាំងទឹកត្រីកោះកុងហ្នឹងគឺខ្ញុំចំណាយអស់ធំតា15000ទេទឹកត្រីកោះកុងគឺខ្ញុំបុកខ្លួនឯងអញ្ចឹងណាហើយខ្ញុំអត់បូកចូលទាំងភេសជ្ជៈទេនិយាយទៅខ្ញុំមកដើរលេងលើកោះហ្នឹងចំណាយលើម្ហូបជាមួយភេសជ្ជៈហ្នឹងថាអស់5000ចុះដោយសារគ្នាយើងច្រើនដែរហើយយើងជួយ share គ្នាម្នាក់បន្តិចម្នាក់បន្តិចចឹងណាហើយចំពោះទូកទៅវិញទៅមកហ្នឹងគឺម្នាក់5000អញ្ចឹងចំណាយអស់ធំ10000អីហ្នឹងក៏អាចដើរមកលេងនៅកន្លែងហ្នឹងដែរតែហ្នឹងគឺខ្ញុំលឿថាដើរលេងហាង sale budget ចឹងណាតែសម្រាប់បងប្អូនដែលថាមកដើរលេងហើយយើងហាងញ៉ាំច្រើនទិញរបស់គេមកញ៉ាំតាមហ្នឹងអាហ្នឹងយើងចំណាយអស់ហាងច្រើនជាងហ្នឹងហើយហើយសម្រាប់កន្លែងនេះដែរស័ក្តិសមបំផុតសម្រាប់បងបងដែលធ្វើការនឿយហត់ការងារច្រើន stress ពីការងារហ្នឹងចង់ដើរលេងលក្ខណៈថា camping camping ប៉ុន្តែយើងអត់អាចទៅណាឆ្ងាយទៅខេត្តអីឆ្ងាយទេអាច sell កន្លែងនេះបានព្រោះអីជិះតាមមួយផ្លែទេពីភ្នំពេញមកចឹងណាហើយកន្លែងគាត់នេះដែរគឺខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺមានកញ្ចោមានម្ហូបមានភេសជ្ជៈអីលក់លើហ្នឹងហើយយើងអាចមកស្ទួយត្រីលើហ្នឹងក៏បានដែរហើយយើងស្ទួយត្រីបដាយើងញ៉ាំបាយបដាអាចគយគុណទៅទីក្រុងកោះពេជ្របានទៀតចឹងណាហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណអ្នកទាំងអស់គ្នា។